ឃាត់ខ្លួនមន្ត្រីនគរបាល5ម្នាក់ពាក់ព័ន្ធករណីបាញ់ប្រហារប្តីប្រពន្ធ2នាក់បណ្តាលឲ្យរងរបួសធ្ងន់ V Active ភេសជ្ជៈកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាសមាជិកខត់ខ្លួនមន្ត្រីរាជការមានឋានន្តរស័ក្តិវិរៈស្នៃឯកទូនីតិជាប្រធានសាខាប្រមោទថាវិការចំណូលនាយកដ្ឋានផែនការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃជុំវិញករណីបាញ់ប្រហារប្តីប្រពន្ធ2នាក់បណ្តាលឲ្យរងរបួសធ្ងន់ហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024នៅបន្ទប់ជួលលេខ3ភូមិព្រែកឫស្សីលិចសង្កាត់ព្រែកឫស្សីក្រុងតាក្មៅខេត្តកណ្ដាលដោយជនរងគ្រោះមានចំនួន2នាក់ទី1មានឈ្មោះសៀងតូម៉ាភេទប្រុសអាយុ54ឆ្នាំមុខរបរអ្នករត់ផាសអេបទី2ឈ្មោះជាសុភីភេទស្រីអាយុ54ឆ្នាំមុខរបរនៅផ្ទះមានទីលំនៅនៅកន្លែងកើតហេតុចំណែកជនសង្ស័យមានឈ្មោះសយសុផានីភេទប្រុសអាយុ59ឆ្នាំមុខរបរមន្ត្រីរាជការមានឋានន្តរស័ក្តិវិរៈស្នៃឯកតួនាទីជាប្រធានសាខាប្រមោទថាវិការចំណូលនាយកដ្ឋានផែនការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃមានទីលំនៅនៅភូមិព្រែកឫស្សីលិចសង្កាត់ព្រែកឫស្សីក្រុងតាក្មៅខេត្តកណ្ដាលដែលយោងតាមការបំភ្លឺរបស់ប្រជាពលរដ្ឋនៅក្បែរកន្លែងកើតហេតុបានឲ្យដឹងថាជនរងគ្រោះជួបបន្ទប់លេខ2ជាមួយនឹងប្តីប្រពន្ធដោយជនរងគ្រោះរស់នៅបន្ទប់ជាប់គ្នាជាមួយជនសង្ស័យជួបបន្ទប់លេខ3ជាប់គ្នាតែមានពាក្យសម្ដីមិនត្រូវគ្នារឿងបញ្ហាផឹកស៊ីមាត់លូឡាឮនៅមុខបន្ទប់លុះនៅថ្ងៃកើតហេតុជនសង្ស័យឈ្មោះសយសុផានីបានអង្គុយសរសេររបាយការណ៍នៅមុខបន្ទប់ស្រាប់តែជនរងគ្រោះទាំង2នាក់បានជិះម៉ូតូកង់3 Pass App មកដល់មុខបន្ទប់មានសភាពស្រវឹងទាំង2នាក់បានមកដល់មុខបន្ទប់ក៏ធាក់ទ្វារបន្ទប់ហើយដើរធាក់ដើមស្វាយហើយស្រែកជេរដោយប្រើពាក្យសម្ដីថាហែងពូកែថ្លង់អញធ្វើឲ្យថ្លង់ក៏បិទទ្វារឮសូរហើយក៏ជេរទៀតពេលនោះក៏ជន់សង្ស័យស្រែកហៅម្ចាស់ផ្ទះជួលឲ្យមកជួយមើលស្រាប់តែជន់រងគ្រោះបានដើរចេញមកក្រៅជេរសម្ដែងឮក៏ធ្វើឲ្យជន់សង្ស័យប៉ះពាក្យសម្ដីក៏ជន់រងគ្រោះបានដើរចូលបន្ទប់ជន់សង្ស័យធ្វើឲ្យជនសង្ស័យយកកំភ្លើងចេញមកក៏បាញ់ទៅលើជនរងគ្រោះចំនួន4គ្រាប់ធ្វើឲ្យជនរងគ្រោះត្រូវរបួសដេកដួលនៅមុខបន្ទប់និងប្រពន្ធជនរងគ្រោះត្រូវចាំផ្លូវហៅឲ្យគេជួយបន្ទាប់មកកម្លាំងអធិការដ្ឋាននគរបាលក្រុងតាក្មៅនិងកម្លាំងពលរដ្ឋបាលព្រែកឫស្សីបានឃាត់ខ្លួនជនសង្ស័យព្រមទាំងវត្ថុតាងយកមកសួរនាំជនសង្ស័យបានឯដឹងថាជនរងគ្រោះមកពីផឹកស៊ីស្រវឹងបានជេរទៅលើជនសង្ស័យមិនមានមូលហេតុហើយបានរករឿងជនសង្ស័យសាយដល់ក្នុងបន្ទប់ក៏មានចិត្តខឹងទាញកំភ្លើងបាញ់មកលើជនរងគ្រោះប្រកាសមែនបច្ចុប្បន្នជនសង្ស័យខាងលើបានខត់ខ្លួនបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលក្រុងតាក្មៅផងដែរ V Active ភេសជ្ជៈកីឡាដំបងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតា